មានបងប្អូនយើងអ្នកខ្លះមានការគិតដូចខ្ញុំយប់នេះ fan Man U ចង់ឃើញ Man U លើកពានប៉ុន្តែវាមានកូនចិត្តមួយនេះអាណិតកាន់អូប៉ាសុនដែរចង់ឃើញអូប៉ាសុននឹងលើកពានជាលើកដំបូងជាមួយនឹងក្រុមមនក្រៃមេ Tottenham Hotspur ព្រោះថាសុនជាមួយ Spurs ឡើងមកកាន់ final game មួយលើកជាពីរលើកហើយបានត្រឹមតែជើងឯករងបានត្រឹមតែទឹកភ្នែកហើយកាន់តែពិសេសទៀតនោះដៃគូរបស់គេគឺ Harry Kane ចេញពី Spurs ដើម្បីទៅស្វែងរកពានជាលើកដំបូងនៅក្នុងអាជីពទៅ Bayern នោះក៏បានឈ្នះពានរួចមកហើយជាលើកដំបូង Harry Kane ណាអញ្ចឹងនៅតែអូប៉ាសុនរបស់យើងទេឡើងទៅកាន់ final game ជាមួយនឹង Spurs UCL ចាញ់ Liverpool 2-0ឡើងទៅកាន់ final game Carabao Cup ចាញ់ Man City 1-0ឥឡូវឡើងមកកាន់ final game នៅក្នុងពានរង្វាន់ Europa League ត្រូវប៉ះគ្នាជាមួយនឹងក្រុមអង់គ្លេសដូចគ្នាទៀតគឺប៉បិសាច Man U មកខាង Man U គឺជាក្រុមដែលយើង fan យើងស្រឡាញ់ហើយមកខាងទៀតជាក្រុមដែលមានកីឡាករម្នាក់ដែលយើងគោរពស្រឡាញ់ដែលជា fan របស់គាត់ព្រោះថាអូប៉ាសុនគឺជាកីឡាករម្នាក់ដ៏ឆ្នើមវ័យរបស់គាត់ក៏រៀងជ្រាដែរប៉ុន្តែគាត់អាចរក្សាទម្រង់លេងលេងនៅឯលីកអង់គ្លេសបានហើយក្លាយជាកាប៉ាតែនក្រុមសមាគមស្ពឺទៀតទាំងអត្តចរិតហើយគាត់ក៏ជាកីឡាករដ៏ឆ្នើមតំណាងឲ្យតំបន់អាស៊ីយ៉ាងដែរអញ្ចឹងចង់ឃើញគាត់ជោគជ័យឈ្នះពានជាលើកដំបូងជាមួយស្ពឺយ៉ាងដែរណាអញ្ចឹងគឺពិបាកមែនទែនបាននិយាយមែនតើទៅរវាង Spurs ជាមួយនឹង Man U នេះ6ប្រកួតចុងក្រោយប៉ះគ្នានឹងគឺ Man U លេងមិនតែឈ្នះ Spurs ទេទាំងនៅពានរង្វាន់ Premier League ទាំងនៅពានរង្វាន់ Carabao Cup 6ប្រកួតណាបងប្អូនយើងច្រើនណាស់ណា Man U លេងអត់ឈ្នះ Spurs ហើយកលេចទៅមើលចំណាត់ថ្នាក់បន្ទុកវិញនៅក្នុងតារាង Premier League បច្ចុប្បន្នណាគៀកគ្នាជាប់គ្នាតែម្ដង Man U លេខ16ហើយ Spurs នឹងលេខ17អញ្ចឹងនៅ Premier League គឺក្រុមទាំងពីរនេះគឺប្រឡែងដៃចោលតែម្ដងក្រុមទាំងពីរគឺកំពុងតែចាប់ស្រូបឱកាសនេះក្នុងការឈ្នះពាន UEFA Europa League ដើម្បីមានមួយកៅអីក្នុងការស្ពោះទៅកាន់ពានរង្វាន់ UCL នារដូវកាលក្រោយនេះដើម្បីមានឈ្មោះលេងពានរង្វាន់រ៉ុបបើថាអត់បានឈ្នះទេគឺក្រុមណាបើថាជប់នេះក្រុមណាអត់បានឈ្នះគឺក្រុមនឹងអត់មានសិទ្ធិក្នុងការលេងនៅពានរង្វាន់អឺរ៉ុបទេនារដូវកាលក្រោយមិនថាលំដាប់ទី1មិនថាលំដាប់ទី2មិនថាលំដាប់ទី3នោះទេពួកយើងអញ្ចឹងជប់នឹងម៉ោង2រំលងអាទិត្យណាគុំរំលង Spurs ប៉ះគ្នាជាមួយនឹង Man U វគ្គផ្ដាច់ព្រាត់ពានរង្វាន់ UEFA Europa League ហើយខ្ញុំបាទក៏មានការផ្សាយបន្តផ្ទាល់ជូនបងប្អូនយើងទស្សនាផងដែរដោយគ្រាន់តែចុច follow page ដែលខ្ញុំកំពុងតែធ្វើការបង្ហោះវីដេអូនេះទៅអញ្ចឹងជប់នេះជួបគ្នាម៉ោង2ដោយខ្ញុំនិយាយពីខាងដើខាងលើខាងដើមអញ្ចឹង fan Man U ចង់ឃើញ Man U លើកពានប៉ុន្តែអាណិតទៅកាន់អូប៉ាសុនហុងមីងនេះចង់ឃើញអូប៉ាសុនហុងមីងលើកពានជាលើកដំបូងជាមួយនឹងក្រុមមនក្រៃមី Tottenham Hotspur តើពេលនឹងខ្ញុំគួរ fan ខាងណាពិតប្រាកដគិតអត់តន់ចេញទេហើយបងប្អូនយើងជប់នឹងចូលខាងណាស្រឡាញ់ខាងណាចង់ឃើញខាងណាលើកពានអាច comment នៅខាងក្រោមវីដេអូនេះបានជួបគ្នានៅវីដេអូក្រោយជាបន្តទៀតកុំភ្លេចជួយ share វីដេអូនេះម្នាក់មួយផងដើម្បីចែករំលែកព័ត៌មាននេះឲ្យបងប្អូនយើងដទៃក៏បានដឹងថាជប់ដឹងគឺវគ្គពិព័រណ៍ Europa League Man U ប៉ះ Spurs OK.